ដេកមួយគ្នាបានបាយយប់ស្រាប់ព្រលឹមឡើងគេបោកទូរស័ព្ទចោលគេថាដល់7ហើយមានបតងចុចកដាលចឹងមកពីបងឯងបោកគេបោកដូចគ្នាបងខ្ញុំបោកគេគេបោកទូរស័ព្ទខ្ញុំឥឡូវបាយជួយឡើងសបក17តិចបងខ្ញុំអត់ចេះទៅឡើងផងតែអត់អីចាំខ្ញុំប្រាប់ពូថងបើចឹងបាយជួយប្រាប់គាត់ជួយទៅឡើងតិចបងចឹងខ្ញុំប្រយ័ត្នទៅផ្សារដែរហើយសវេឡើងដល់7បានមែនទេមិញគេមកអីមែននេះគេយកសវេនមកឡើង17ហើយទូរស័ព្ទដល់ថ្នាក់ហ្នឹងហីមកឡើង17ដឹងអីបើគេឲ្យយកមកឡើង17ហើយចេះទទួលដែរហើយចេះទៅឡើងអត់ចាស់អត់ចេះតែទៅឡើងបេះដូងប៉ុណ្ណាយើងហ្នឹងតោះទៅស្ទូចត្រីហីស្ទូចបានដែរបានដល់ស្ទូចនៅក្នុងតោះនោះទៅសុទ្ធថៃឡើងនោះសបោត្រីច្រើនមកជិះម៉ូតូឲ្យស្រួលមើលម៉ូតូហ្នឹងតតែអ្នកក្រោយជិះអោបអ្នកដប់បានជិះស្រួលមែនណ៎សាក់មើលចុះងាប់ហើយគប់ចិត្តម៉ែបានត្រីដែរអត់បានម៉ែចាំមើលមើលស្មាត់ណាឥឡូវមិនអួតទេធ្វើមិនឲ្យបានត្រីធ្វើម្ហូបល្ងាចហ្នឹងហើយចុះបបងបបបានមានអីជាធ្នូវិញអត់ខ្វាន់ត្រីមួយសតទៀតធ្នូឥឡូវចេះជាធ្នូស្លឆ្ងាញ់អូខេចាំមើលបងស្ទួយឲ្យបាន1គីឡូណែកាន់ស្ទួយបងតិចបងដើររនុយរអាណា